សុំគោរពនឹងជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅថ្ងៃនេះដែរខ្ញុំនឹងលើកយកព័ត៌មានសង្គមមកជំរាបជូនប្រិមិត្តពុកម៉ែបងប្អូនទស្សនានឹងស្តាប់ចាជឿជាក់ថាពុកម៉ែបងប្អូនស្តាប់ហើយចានឹងផ្លាច់អារម្មណ៍តែម្ដងនៅបាត់ដំបងឯណោះប្រិមិត្តពុកម៉ែបងប្អូនចាសមត្ថកិច្ចដាក់កន្តេលឲ្យអង្គុយលេងចាលបែងជុំគ្នាឲ្យឆ្អែតម្ដង នឹងឲ្យធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពលេងលបែងស៊ីសងបើនៅតែមិនឈប់ទេចាមានតែតើមានតែໄວទៅបុកម៉ាយបងប្អូនដល់ថ្នាក់សមត្ថកិច្ចក្រាលកន្ទဲ l ឲ្យលេងមកឆ្អែតបែបនេះ បាត់ដំបងកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2020វេលាម៉ោង2:00នាទីលោកអ៊ុចសុខុនស្នងការនាយកដ្ឋានស្នងការរដ្ឋឋាននគរបាលខេត្តបាត់ដំបងនិងលោកផំសុភិបអធិការនគរបាលស្រុកថ្មគោលបានជម្រុញដឹកនាំកម្លាំង ផ្នែកជំនាញសហការជាមួយនឹងកម្លាំងនគរបាលប៉ះរដ្ឋបាលចោទបង្ក្រាបករណីលបែងស៊ីសង bia តង bia កងយឹតមួយករណីនៅចំណុចភូមិរូងជ្រៃខុំរូងជ្រៃស្រុកថ្មគោលខេត្តបាត់ដំបងជនសង្ស័យដែលសមត្ថកិច្ចឃាត់ខ្លួនបានចំនួន9នាក់ក្នុងនោះមានស្រី6នាក់ រួមនឹងវត្ថុតាងមានប៊ីតង់ចំនួន1ហូប៊ីបារាំងចំនួន52សញ្ញាកន្តេលក្រាលលែងលបែងចំនួន3កំរាលក្រាលលែងចំនួន2ម៉ូតូចំនួន2គ្រឿងករណីនេះស្ម័ត្រកិច្ចនគរបាលស្រុកបានធ្វើកិច្ចសន្យាអបรมណៃនំឲ្យបញ្ឈប់សកម្មភាពលែងលបែងស៊ីសងខុសច្បាប់នេះរួចបានអនុញ្ញាត ឲ្យវិលត្រឡប់ទៅមូលដ្ឋានវិញចាឃើញថាផ្លែកមែនតேនប្រិមត្តពុកម៉ាយបងប្អូនស្ម័តតកិច្ចចាចុះបង្ក្រាបបានហើយក្រាលកន្ទဲឲ្យគាត់លេងមួយឆ្អែតដើម្បីធ្វើកិច្ចសន្យាបញ្ឈប់លេងលបែងនេះតទៅទៀតចា កន្លងចុងបង្ញរឿងរ៉ាវនៅខេត្តបាត់ដំបងក៏មានតែប៉ុណ្ណឹងប្រិយមិត្តពុកម៉ែបងប្អូនជីចង្វក្រោយអ្នកខ្ញុំក៏សូមអរគុណរកតាមដានរបស់ពុកម៉ែបងប្អូនផងដែរហើយក៏សូមពុកម៉ែបងប្អូនគុំភ្លេចជួយចុច subscribe សញ្ញាកណ្ដឹង like និង share ដើម្បីទទួលបានកម្មវិធីថ្មីៗផងដែរសូមអរគុណសូមជម្រាបលា